បាទលោកអ្នកយើងវិលមកជួបគ្នាបន្តទៀតនៅវគ្គចុងក្រោយបាទហើយវគ្គចុងក្រោយនេះយើងនិយាយតាក់ទងពីគ្រោះមហន្តរាយម្ដងបាទដោយសារតែប្រហែលថ្ងៃនេះយើងភ្ជួសនេះគឺប៉ះពាល់ផ្ទះប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិប្រជាពលរដ្ឋជាច្រើនខេត្តជាពិសេសហ្នឹងគឺជិត10ខេត្តទៅហើយក្នុងចំណោម24ខេត្តក្រុងបាទដោយសារតែម្សិលមិញនេះក៏ជាការចាប់អារម្មណ៍របស់ប្រមុខរដ្ឋាភិបាលសម្ដេចនាយកហ៊ុនសែនដែលសម្ដេចបានលើកឡើងនៅក្នុងពិធីបិទសន្និបាតបូកសរុបរបស់ក្រសួងសុខាភិបាលនៅសន្តាគារសាហ្វីតែនភ្នំពេញកាលពីម្សិលមិញនេះសម្ដេចបានសម្ដែងការព្រួយបារម្ភដោយសារបញ្ហាអាកាសធាតុបាទអាកាសធាតុឥឡូវនេះមានការប្រែប្រួលលោកអ្នកពោលថាឥឡូវនេះជារដូវក្តៅទេប៉ុន្តែបើភ្លៀងគឺភ្លៀងខ្លាំងដូចជាថ្ងៃមុនហ្នឹងនៅលុងវែងដល់ភ្លៀងលាក់ព្រើទៅកកបណ្ដោយបាទបែរជាខ្យល់រលំផ្ទះតែហ្មងបាទបែរជាក្តៅរកកន្លែងជ្រកមិនបានបាទហើយបើថាពងអាក្តៅហើយភ្លើងដាច់ទៀតបាទអ្នកមួម៉ៅចឹងទៀតបាទវាណាវាហើយដល់ពេលយើងរកបន្ទោសខាងអកិសនីមិនកើតបើគាត់ជូនដំណឹងហើយបាទគាត់ថាដោយសារធម្មពលខ្សោយបាទហើយគេរីរុំស្ទឹងកំចាយបាទអកិសនីវារីអកិសនីគេរីរុំស្ទឹងកំចាយអីវាអត់ទឹកដល់ពេលចឹងខ្សោយបាទអញ្ចឹងហើយភ្លើងដាច់បាទប៉ុន្តែទូទៅបីប្រកាសរបស់អាជ្ញាធរអគិសនីក៏ដែរប៉ុន្តែពលរដ្ឋថាដាច់អីគាត់មូម៉ៅហើយចុះដាច់មកជួនកាលពេលខ្លះកន្លែងផ្ទះរបស់គាត់ដាច់លេងមួយថ្ងៃហ្នឹងលេង4ដងហើយណោះហើយម្ដងលេង3ម៉ោងឬក៏ខ្លះម្ដងខ្លះដាច់តែម្ដងហ្នឹងប៉ុន្តែដាច់ម្ដងយូរមកអ្នកខ្លះដាច់ញឹកប៉ុន្តែមួយម៉ោងហើយឡើងខ្លះម្ដងទេប៉ុន្តែលេងទៅទល់ល្ងាចចឹងហ្មងបាទអត់បាច់ធ្វើអីកើតនេះហើយដែលបានន័យថាបំរែបំរួលអាកាសធាតុបាទដែលសម្ដេចតេជោហ៊ុនសែនបានអំពាវនាវដល់ប្រជាពលរដ្ឋសូមឲ្យមានការប្រុងប្រយ័ត្នដោយសារតែអាកាសធាតុឥឡូវនេះមានការប្រែប្រួលមិនមែនសម្រាប់តែកម្ពុជារបស់យើងទេគឺនៅលើពិភពលោកតែម្ដងបាទនៅក្នុងប្រសាសន៍របស់សម្ដេចដែលបានធ្វើសេចក្តីអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងពិធីនោះសម្ដេចបានលើកឡើងថាកង្វល់របស់ប្រជាពលរដ្ឋរបស់យើងកំពុងតែកើតឡើងនៅពេលដែលអាកាសធាតុប្រែប្រួលផ្ទះប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក្រុងមួយចំនួនត្រូវបានដួលរលំខ្លះប៉ាងដំបូលបាទខ្លះទៀតក៏បានស្លាប់ដោយសារតែបញ្ហាខ្យល់ព្យុះនិងភ្លៀងអញ្ចឹងទេសម្ដេចបានអំពាវនាវថែមទៀតនៅក្នុងពិធីបិទមហាសន្និបាតកាលពីម្សិលមិញនេះបាទដូច្នេះសូមលោកអ្នកតាមស្ដាប់ប្រសាសន៍របស់សម្ដេចដែលបានលើកឡើងនៅក្នុងពិធីសន្និបាតកាលពីម្សិលមិញតាក់ទងនឹងការអំពាវនាវសូមឲ្យប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្ននៅក្នុងរដូវនេះបាទសូមអញ្ជើញដើម្បីអំពាវនាវដល់ប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងឲ្យយកចិត្តទុកដាក់ប្រុងប្រយ័ត្នជាមួយនឹងហេតុការណ៍ដែលបានកើតឡើងបណ្ដាលមកពីការប្រែប្រួលអាកាសធាតុក្នុងរយៈកាលចុងក្រោយនេះឥឡូវទូទាំងពិភពលោកមានបញ្ហាច្រើនណាស់ដោយឡែកតែសម្រាប់កម្ពុជាយើងក្នុងតែប្រមាណខែប្រមាណអាទិត្យនេះយើងបាក់ផ្ទះប្រជាពលរដ្ឋអស់រាប់រយខ្នងទៅហើយណារាប់រយខ្នងទៅហើយក្រន់ទឹកអាស្ថានភាពដើមឆ្នាំហើយដែលមានភ្លៀងកក់ខែមានស្ថានភាពជាខ្យល់កត្រាក់ដែលធ្វើឲ្យបាក់រលំផ្ទះទៅរកអញ្ចឹងក៏ត្រូវតែមានការប្រុងប្រយ័ត្នក្រសួងធនធានទឹកនិងឧតុនិយមតាមដានអាសភាពការនេះហើយជូនព័ត៌មានជាប្រចាំជួនកាលគឺកើតឡើងនៅតំបន់នេះកើតឡើងនៅតំបន់នោះប្រជាពលរដ្ឋរបស់យើងត្រូវតែមានការប្រុងប្រយ័ត្នហើយក្នុងនោះក៏មានការប្រុងប្រយ័ត្នផងដែរជាមួយនឹងអ្នកធ្វើដំណើរឆ្លងកាត់នៅតាមដងទលីឬក៏នៅតាមព្រែកនានាជាពិសេសគឺតាមដងទលីហើយនឹងនៅតាមសមុទ្រព្រោះអាខ្យល់កត្រាស់ហ្នឹងគឺថាវាកត្រាស់ខ្លាំងសម្បើមណាស់បាទនេះជាប្រសាសន៍របស់សម្ដេចដើម្បីអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នថែមទៀតហើយសូមបញ្ជាក់ថាប៉ុន្មានថ្ងៃនេះដោយសារតែមានការរលំផ្ទះដោយសារបញ្ហាខ្យល់ព្យុះលោកជំទាវគឺតែបណ្ឌិតប៊ុនរនីហ៊ុនសែនដែលលោកជំទាវជាប្រធានកាកបាទក្រហមកម្ពុជាក៏បានចុះទៅជួបជាមួយនឹងប្រជាពលរដ្ឋផ្ដល់នៅអំណោយចំពោះជនរងគ្រោះដូចជាកាលពីម្សិលមិញអញ្ចឹងនឹងឲ្យកាលពីម្សិលមិញលោកជំទាវបានអញ្ជើញទៅចែកអំណោយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារផ្ទះប្រជាពលរដ្ឋដែលបាក់រលំដោយសារខ្យល់ព្យុះនៅខាងខេត្តកំពង់ស្ពឺនៅស្រុកដងនឹងស្រុកអរ៉ាល់បាទនៅខេត្តកំពង់ស្ពឺមាន2ស្រុកហើយកាលពីម្សិលមិញថ្ងៃលោកខ្ញុំទៀតបានអញ្ជើញទៅចែកអំណោយនៅខាងខេត្តស្វាយរៀងខេត្តព្រៃវែងដែលប្រជាពលរដ្ឋនៅក្នុងខេត្តនោះក៏បានរងគ្រោះដោយសារតែក
cứu thoa mà chết này đại bị chìm đại bị tiệt bỏ bộ quạt đang thở bàn bạ thở lùm hay sông bên chẹt thà cứu thoa mà chết cái lò mộ này cứ bàn bằng co miền mà hoàn tả lại tràn khai còng đại bàn cả láng nước non bờ tây campuchia bờ dương non nu cứ nước non khai khai xoài riêng cả bị thay ngày mà phơi pram nóng cứ nâu vì liềm màu bay nâng xàm sập nơi tiêu xíu miền pleang mùi mê thông bàn liền lòng chỉ mùi nâng xoal phóng bàn đà lợi bà tiết bà chìa bà rốt bà màn chìa mà phơi khăn nóng bàn khôi khát tàng sông mà thay nâu khát cùng bông sư xoal bàn liền lòng chỉ mùi nâng tực pleang nâng phú chú phóng bàn đà lợi bà tiết bà chìa bà rốt xàm sập bàm bà khăn nóng bàn đô rà lùm bàn nâu kháng khát bà rây vên cho bạn bọc bọc thua ở đô đô lùm tiền nâu bạc bọc từ lửa sọc chùm nguồn bấy cứ sọc xoay ảnh tố sọc mê sáng nâng sọc bạc phân úm bạn đà lòi bạc tiền bạc chìa bò rọt chùm nguồn mùi rôi khó nóng trâu bạn đô đô lùm mặt khai tạc cao đây là bạn đà lòi bạc tiền bạc chìa bò rọt bạc màn chìa khai tạc cao miên gặp bình thường anh mà phải làm đấy cứ nó không khung ô xa rai mà nó không sốc ở trăm cọ các bài đồng bọn cổng cài đấy đồng bọn khu bộ chúng tôi đồng bọn khu bộ bộ trọng bay bằng đà lợi lùm tiết bộ chìa bộ rốt bằng màn chìa mà phải bằng bay khu nông tiết bạn nào khai mùi chùm nguồn tiết đối chìa nào khai khang khai bằng ti miền cháy bạn đẹp tiết bộ chìa bộ rốt nó cứ miền chùm nguồn buôn rồi sai sập bay tiết bạn đô rồi lùm khu nông nó khôi khát xa là riêng miền chùm nguồn bằng bờ khu nông mà nó chùm nguồn buôn nét và mà nó chùm nguồn buôn nét bàn rong rồi buôn nâng pi nét bàn xa làm bạn ổn tẹp bánh pin nè xa lạp bà bạn nâu khát một đô kỳ ri gặp bình thay một phê bổ mối cứ cho chú chẳng đá bạn bọc từ lơ bà tè nè phùm nè phùm tà bù tăng khùm bù chơi sọc bích chia chân đà bà bích chia chân đá đà bần đà lòi bà tè bà chia bà rọt nó bà màn chìa chùm nguồn đọc nòng bà đô rồi lùm bà khát cái chế miền tẹp và chia bộ đoát có đô rồi lùm đá nóng lúc miền rừng tẹp banh bà nào lại sạp và chia bộ đoát mà nhé hay nâng bần đà lại tẹp và chia bộ đoát để bàn đô rồi lùm lúc ở chữ tràn khăn nòng miền chùm nguồn mà phê bộ mùi khăn nòng bà thay nâng kháng khát bộ sát bà khát bộ sát nó cứ miền chọt chú nâng phliêng bà nà lòi tẹp bà chìa bà rốt chùm nuôn bạch sập bầy khăn nông tẹp đấy để bàn đô rồi lùm khăn nông nước miền kia sạc xa chùm nuôn buôn khăn nông nâng bạc đàm thân áo đọc rạm đàm lùm sân gọt cú ngọp mà các bà khát bà vì hìa nâng cứ bàn thua ôi bạc bò đò xa lá khát tẹp đón chìa mùi nâng tẹp bà chìa bà rốt nâng khăn thằng mù cứ nóng nút cứ tẹp chùm nuôn tẹp phải chia bộ đoạn chùm nuôn đọc bì nóng bằng bàn bạc bò hai tẹp đây bàn đô rồi lùm hai tẹp đây bàn bạc bò đôi đồng bồ còn đồng bồ nóng bàn nấu miền chùm nuôn bàn màn chìa bạch sập bầm bầy nóng tẹp nâng bàn nấu xên tiết miền chùm nuôn rộp sập đàm để bàn đô lùm nên chìa tù lịch trúc trúc đây là tập bàn bằng hai đòi cụm cà nạc cà mạc cụm hòn rai để bàn bà chìa nóng chùm nông bàn màn khai này bàn này ต้องของพี่ปัญหากลุ่มมันตรายได้รีดอดทับไปบ้าสมนงโปอ่อยไปเชียบุรอดเมียนกาปรองประหยัดแทนเตี้ยไปปวดทากลุ่มมันตรายนี้อดปรับยืมมุนตีเมียนแต่เมียนกาปรองประหยัดแต่ปนอบัดนี้สมประเชียประชอบตำบันังจอดแต่ต้องปัญหาจอดจุ๊นตามบันดาแขกกล้องจำนวนจุดดับแขกกล้องบาดหายปอดเมียนบังชอบจงเกลานี่โดยชาติเมียนตูซับปริมาณบ่อยยื่นในบานตูสนาสมบัติเจ้าหมอกห้องมีกับไทม์เตี้ยได้ห้องมีกับทรวงในยัยหายได้ยื่นในคางเปรย์ไอนี่เต้ในไปเชียบบุรอดในคางเปรย์ไอนี่เต้ในบานตูซับในเปลมุนิบันเต็กก็ทำเมียนเนี่ยเบาตามตูซับเตี้ยหายลูกฤทธิ์คือเมียนเกตูซับหมอกกอดแต่ไม่ปรับชิมกอดได้โบสกอดอะไรกอดเตะมุมมันบาดเมียนเกตูซับหมอกปรับกอดถากอดนั่งเต้าชนเอาដោយត្រូវឆ្នោតពីក្រុមហ៊ុន Medphone បាទ97បាទត្រូវឆ្នោតនឹងចំនួន 25,000 ដុល្លារបាទបាទ 25,000 ដុល្លារឲ្យគាត់ទៅបើកហើយឲ្យទៅបើកនៅកន្លែង Wing បាទប្រព័ន្ធ Wing ដើម្បីយកលុយបើកាលណាលោកហើយទន្ទឹមនឹងទៅដល់នោះសូមបង់លុយឲ្យគាត់នឹងទៅកន្លែង Wing នឹង300ដុល្លារផង
បាទបង់រួច300ដុល្លារហើយអ្នកនឹងបាន8លេខ8ខ្ទង់ហ្នឹងរួចហើយបាន8ខ្ទង់ហើយសូមឲ្យយកលេខ8ខ្ទង់ទៅបើកលុយនៅធនាគារអេស៊ីលីដានឹងបាន 25,000 នោះព្រមហើយគាត់បានបញ្ជាក់ថាពេលដែលទូរស័ព្ទមកគាត់សួរទៅវិញថាត្រូវយ៉ាងម៉េចគាត់អត់ដែលលឿនឆ្លាតអត់ទេគឺគាត់មានសំណាងគាត់ប្រើប្រាស់ទូរស័ព្ទអីចឹងណាបាទអញ្ចឹងពេលដែលគាត់ទូរស័ព្ទទៅវិញលេខហ្នឹងស្រាប់តែទេទៅលេខទូរស័ព្ទហ្នឹងគេថាលេខនៅការិយាល័យបាទហើយអ្នកដែលទេមកប្រាប់ហ្នឹងថាកុំអោយប្រាប់គេណាកុំអោយប្រាប់គេដឹងពីព្រោះកាលណាបានលឿនឆ្លាតចេះវាអាចដឹងដល់ជនល្មើសណាមួយគេប៉ុនប៉ងប្លន់អាប្លន់ទៅបាទរបៀបបោកតដែលហ្នឹងបាទដូច្នេះលោកអ្នកសូមឲ្យប្រយ័ត្នប្រយែងណាអ្នកបោកតាមទូរស័ព្ទមានច្រើនស្ថានណាបាទមិនមែនគិតថាទៅឆ្នោតប៉ុណ្ណឹងទេអ្នកខ្លះពេកខ្លះថាអូអ្នកឯងទៅឆ្នោតត្រូវទៅអាមេរិកទៅកាណាដាទៅបងឲ្យខ្ញុំប៉ុណ្ណេះមកបាទសូមឲ្យប្រយ័ត្នណាការបោកតាមទូរស័ព្ទកើតមានច្រើនណាបាទនេះដោយសារតែខាងទូរទស្សនិកជនគាត់ខលមកព្រាមព្រាមសូមប្រាប់បន្ថែមទៀតតាក់តងអ្នកបោកតាមទូរស័ព្ទបាទឥឡូវនេះមុននឹងបញ្ចប់ទៅសិលាយើងជួនដំណឹងដល់ទូរទស្សនិកជនរបស់យើងនៅទូទាំងប្រទេសឲ្យបានជ្រាបជាពិសេសហ្នឹងគឺអ្នកនៅតាមបណ្ដាខេត្តដោយសារតែក្រមតន្ត្រីហងមាសរបស់យើងមាន2នោះបាទលេងថ្ងៃសៅរ៍ផងថ្ងៃសុក្រថ្ងៃអាទិត្យផងបាទប៉ុន្តែថ្ងៃសៅរ៍គឺតន្ត្រីអង្គរខាងតន្ត្រីបេះដូងខ្មែររបស់ក្រុមហ៊ុនស្លាបៀអង្គរហើយថ្ងៃអាទិត្យគឺតន្ត្រីទេសចរខារ៉ាបាវបាទអញ្ចឹងថ្ងៃសៅរ៍និងថ្ងៃអាទិត្យថ្ងៃសៅរ៍អង្គរថ្ងៃសៅរ៍ថ្ងៃអាទិត្យខារ៉ាបាវបាទអញ្ចឹងសិលាសូមបញ្ជាក់មួយថាតើខារ៉ាបាវរបស់យើងនៅសប្តាហ៍នេះនៅឯណាបាទសូមជឿចាឥឡូវយើងជម្រាបជូនពីថ្ងៃសៅរ៍ទី30ចាគឺតន្ត្រីអង្គរបៃដូងខ្មែរនៅពហុកីឡារដ្ឋានក្រុងស្ទឹងសែនទីរួមខេត្តកំពង់ធំចាចំណែកថ្ងៃអាទិត្យថ្ងៃទី31ខែ3នេះគឺតន្ត្រីទេវចរខារ៉ាបាវគឺនៅទីលានសាលាគរុកោសលភូមិភិខេតនៅនឹងទីរួមខេតកំពង់ចាមតែម្ដងចា៎បាទអញ្ចឹងទេសចរខារ៉ាបាវនៅថ្ងៃអាទិត្យនេះគឺលេងនៅខាងខេតកំពង់ចាមចា៎នៅទីរួមខេតនៅទីរួមខេតបាទហើយតន្ត្រីអង្គរនៅថ្ងៃសៅរ៍គឺលេងនៅខាងខេត្តកំពង់ធំបាទអញ្ចឹងសូមឲ្យអ្នកកំពង់ធំហើយនិងអ្នកកំពង់ចាមអញ្ជើញទស្សនាដោយសប្បាយបាទថ្ងៃសៅរ៍នៅកំពង់ធំថ្ងៃអាទិត្យនៅកំពង់ចាមបាទសូមអញ្ជើញទស្សនាអ្នកខេត្តទាំងពីរនេះបាទសូមអញ្ជើញបាទឥឡូវនេះមុននឹងជម្រាបលាទូទាំងអ្នកជួនទៅខ្ញុំមិនភ្លេចទេជាមួយនឹងដៃគូដែលតែងតែគ្រប់គ្រងតាំងពីដើមរហូតដល់ចប់ហើយថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ផងបាទតោះសិលាយើងអរគុណឧបត្ថម្ភធំក្នុងកម្មវិធីគឺអេលីសង់វីស្គីអេលីសង់វីស្គីពីសាវីស្គីពិតពីសាអេលីសង់បរិយពេញហួតនឹងផ្ដល់ជូនលោកអ្នកនៃកដោពិសេសជាមួយនឹងអត្រាការប្រាក់ហ្វូន%សម្រាប់គម្រោង The Star Premier ចានៅផ្លូវអាយដំជាសុផារ៉ាអគុណអ្នកសហការឧបត្ថម្ភក្នុងកម្មវិធី Frabelio Frabelio ត្រូវមកត្រូវចិត្ត Roman Fun ជាលេខការផលិតនៅប្រទេសស្វីសនិងលោកដាក់ជាងគេនៅប្រទេសកម្ពុជាទឹកផ្លែឈើ Jengo ជាទឹកផ្លែឈើមានគុណភាពខ្ពស់រសជាតិឆ្ងាញ់ពិសាមានច្រើនរសជាតិសម្រាប់ជ្រើសរើសទឹកផ្លែឈើ Jengo រសជាតិពិតពីធម្មជាតិ Foyskinet ជាប្រភេទម៉ូតូលេខអូតូថ្មីបំផុតគ្រប់ប្រព័ន្ធបណ្ដាញទឹក KAP ជាជម្រើសទី1សម្រាប់លោកអ្នកប្រាសាក់ឬចម្រើនជាមួយគ្នាតាខាបថ្នាំបៀមបបាត់ក្អកសញ្ញាក្អែ5ELT ចំណេះដឹងទូទៅភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនក្រុមហ៊ុន KJKF Aluminium មាននាំចូល Aluminium គ្រប់ប្រភេទ Moffin Studio រក្សាស្នាមញញឹមរបស់លោកអ្នកឲ្យឋិតថេរជាអមតៈហងមាសរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នកអ្នកយល់ចិត្តមិត្តយុវវ័យរស្មីហងមាស FM 95.7 MHz វិទ្យុហងមាស FM 104.5 MHz កំសាន្តប្រកបដោយចំណេះព្រះរំអិល Gas តែងតែនាំមុខគេបាទសម្រាប់ថ្ងៃនេះខ្ញុំជាមួយនឹងសិលារួមជាមួយនឹងសហការីសូមជម្រាបលាហើយយើងជួបគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយលោកអ្នកថ្ងៃនេះយើងជម្រាបលាហើយចាំថ្ងៃនោះយើងនឹងជួបមុខគ្នាវិញបែកគ្នាពីថ្ងៃសូមជម្រាបលាបាទ